la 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 គឺជាទេវតាយើងខ្ញុំស្នេហាស្មោះសន្យាយ៉ាងធៀងប្រទែងជាញាណមានឯការីមានសន្តិភាពមានសេរីភាពប្រជាធិបតេយ្យអាភិក្រន្ធភាពនិងវឌ្ឍនភាពសង្គមរុងរឿងគូបកំណាត់ជាថ្ងៃបងកើតបង្កើតបកប្រជាជនកម្ពុជា68ឆ្នាំចាឡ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 ាចាឡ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 ាថ្ងៃគូបកំណាត់បង្កើត68ឆ្នាំហើយជាបាក់មានគុណសងគ្រូខែមរាបាងប្រជាជនគឺជាទេវតាយើងខ្ញុំស្នេហាព្រោះសន្តិចិត្តប្រទេសជាតិយើងមានឯកាមានសន្តិភាពមានសេរីភាពប្រជាធិបតេយ្យអាភិក្រន្ធភាពនិងវឌ្ឍនភាពសង្គមរុងរឿងថ្ងៃនេះគឺគួបកំណាត់ជាថ្ងៃបង្កើតបង្កើតបកប្រជាជនកម្ពុជា68ឆ្នាំអត់ចាឡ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 ាចាឡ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 ាថ្ងៃគួបកំណាត់បង្កើត68ឆ្នាំហើយឡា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 ស្រឡាញ់គាំទ្របកប្រជាជនតាមបីបច្ចុប្បន្ននិងអនាគត